ល្បិចទី5ដឹងតែធ្វើពើជាមិនដឹងដឹងតែធ្វើពើជាមិនដឹងមានន័យថាដឹងច្បាស់ពីរឿងអ្វីមួយហើយតែមានចេតនាធ្វើជាមិនដឹងរឿងនោះគឺច្រើនជាទង្វើរបស់អ្នករៀនខាងទស្សនវិជ្ជាជាទង្វើសម្រាប់ការពៀរខ្លួនក្នុងបំណងជៀសឲ្យផុតពីការទទួលខុសត្រូវប៉ុន្តែបើប្រើជាល្បិចកលវិញមិនមែនដើម្បីការពៀរខ្លួននោះទេល្បិចកលគឺប្រើសម្រាប់ទប់ទល់នឹងអ្នកដទៃដូច្នេះបើមានគំនិតកិច្ចវេះពីការពិតពិតជាមិនអាចពុះពីឧបសគ្គចំពោះមុខកសាងអនាគតសម្រាប់ខ្លួនឯងបាននោះទេចំពោះកិច្ចការអ្វីមួយដឹងហើយអាចធ្វើពើជាមិនដឹងពិតជាមិនងាយស្រួលនោះទេចាំបាច់ត្រូវមានការអប់រំខ្ពស់ទើបអាចធ្វើទៅកើតមូលហេតុដែលមានការបែងចែកមនុស្សឆ្លៀសវៃនិងល្ងង់ខ្លៅគឺថានៅត្រង់ដឹងឬមិនដឹងអាចធ្វើពើឬមិនអាចធ្វើពើនេះឯងជនល្ងង់ខ្លៅមិនអាចវាស់វែងជម្រៅអ្នកចេះដឹងបានទេតែនិយាយថាពួកគេទាំងនោះជាមនុស្សលាក់ពុតហើយក្រឡេកក្លុចធ្វើអ្វីក៏ដោយរកយល់មិនបានតតសោះត្រង់រកយល់មិនបាននេះហើយដែលជាចំណុចពិសេសរបស់អ្នកចេះនោះឯងនេះហើយហៅថាអ្នកចេះធ្វើភ្លើជាអំពើដែលមនុស្សសាមញ្ញយល់មិនដល់សូមលើកឧទាហរណ៍មួយដើម្បីពិចារណាតើដឹងអាចធ្វើពើជាមិនដឹងគឺជាសកម្មភាពរបស់ជនងងខ្លៅមែនឬទេក្នុងសម័យជនឈីវស្ដេចឆលបានរៀបចំពិធីជប់លៀងដ៏ធំមួយដាក់ឈ្មោះថាពិធីជប់លៀងសន្តិភាពមន្ត្រីតូចធំរួមទាំងស្នំឯជីស៊ីនបានចូលរួមទាំងអស់គ្នាប្រុសស្រីប្រជាតមហូបឆ្ងាញ់ស្រាឈ្ងុយមានចម្រៀងរបាំលេងកំដរអមដោយតន្ត្រីកន្ត្រាក់អារម្មណ៍រហូតរលប់នៅតែគ្នាគ្នាងងឹតហើយស្ដេចឆបញ្ជាឲ្យដុតភ្លើងផឹកបន្តថែមទាំងរៀបបញ្ជាស្នំដ៏ស្រស់ស្អាតនិងជាទីស្រឡាញ់បំផុតគឺស៊ូជីនិងម៉ៃស៊ឺឲ្យមកផ្លាស់ប្ដូរវេនគ្នាចាក់ស្រាកំដរភ្ញៀវទៀតផងស្រាប់តែខ្យល់ចំណែកមួយបក់មកវឹបទីនទាំងអស់ត្រូវបក់ឲ្យរលត់ក្នុងបន្ទុកងងឹតស្លុបឆ្លៀតឱកាសនោះភ្ញៀវម្នាក់បានលូកដៃផ្លែតលួចនឹងអែដៃដ៏ស្រស់ស្រទន់របស់ស្នំស៊ូជីនាងប្រញាប់រលាស់ដៃឆ្វេងដែលត្រូវលួចអង្អែលដៃស្ដាំលូកទៅចាប់ទាញបណ្ដាច់ខ្សែចងមួករបស់ជននោះហើយប្រញាប់ប្រញាល់មកកន្លែងវិញរួចខ្សឹបទូលស្ដេចឆអំបញ្ញមិញទូព្រះមង្គមទទួលរីកបញ្ជាឲ្យទៅចាក់ស្រាជូនភ្ញៀវស្រាប់តែមានមនុស្សម្នាក់ឆ្លៀតមើលងាយទូព្រះមង្គមនាងខ្ញុំទូព្រះមង្គមបានបណ្ដាច់ខ្សែចងមួករបស់វាសូមព្រះអង្គប្រញាប់ឲ្យគេដុតទៀនបំភ្លឺទៅអ្នកណាដែលគ្មានខ្សែចងមួកគឺវានឹងហើយជាអ្នកប្រព្រឹត្តព្រះសំដាប់ចប់ស្ដេចឆប្រញាប់បញ្ញារាជបញ្ជាដល់អ្នកដែលបំរុងនឹងអុជទៀនឲ្យផ្អាកវិញសិនហើយមានព្រះរាជបន្ទូលខ្លាំងខ្លាំងពិធីជប់លៀងយប់នេះត្រូវតែផឹកឲ្យស្រវឹងណានៃទាំងអស់គ្នាដូច្នេះសូមអស់លោកដកមួកចេញផឹកឲ្យអស់ដៃម្ដងហើយនេះសមមុខមន្ត្រីទាំងអស់ក៏ដោះមួកចេញពេលនោះទើបស្ដេចឆរាជបញ្ជាឲ្យអុជទៀនបំភ្លឺឡើងទាំងអស់គ្នាបានដកមួកចេញអស់ហើយមិនដឹងថាអ្នកប្រព្រឹត្តអំបញ្ញមិញជានរណានោះឡើយចាប់កម្មវិធីស្នំស៊ីជីបន្ទោស្ដេចឆថាមិនជួយរកមុខអ្នកដែលមើងងាយឲ្យនាងសោះស្ដេចឆបែរជាសោចឲ្យមានព្រះបន្ទូលនាងមិនដឹងទេឬពិធីជប់លៀងលើកនេះគោបំណងគឺត្រូវតែផឹកឲ្យណាណៃសប្បាយអស់ណៃដឹងទេថាក្រោយផឹកស្រវឹងពិតជារពឹសដៃរពឹសមាត់គឺជារឿងធម្មតារបស់អ្នកផឹកទៅហើយបើសិនជាចាប់ទោសអស់ដំណើរនឹងធ្វើឲ្យរំខានដល់ពិធីវាមិនផ្ទុយនឹងបំណងនៃពិធីនេះទៅហើយស៊ូជីស្ដាប់ចាប់ទៅកោសសារពីព្រះបញ្ញាញាណដ៏ឆ្លៀសវៃរបស់ស្ដេចឆក្រោយមកពេលស្ដេចឆវិញ្ញាណកោជីនមានមេតបម្នាក់បានដឹកនាំតបរាប់រយអ្នកតែម្នាក់ឯងវាយបើកផ្លូវឲ្យកងតបទាំង3បានសម្លាប់មេតបសត្រូវដណ្ដើមបានច្រកការពារ
សម្រុកចូលរាជធានីនគរចិនធ្វើឲ្យស្ដេចឆមានឈ្មោះល្បីល្បាញពេញផែនដីមេតបអង្អាចដែលវាបើកផ្លូវនោះគឺថាងជៀវដែលពេលភ្លើងទៀនរលត់ហើយលួចទៅអង្អាចដៃរបស់ស្នំស៊ឺជីនោះឯងមានរឿងនិទានមួយទៀតដែលកើតឡើងក្នុងសម័យសាមកុកពេលសង្គ្រាមនៅឆើពីជើយីបានប្រើល្បិចដឹងតែធ្វើពើជាមិនដឹងនេះទៅប្រឡែងលេងជាមួយជើងឆាតល្បីខាងក្រឡេកឡោចោឆោទីបំផុតក៏ប្រើភ្លើងមួយបាច់ដុតតរតែចោឆោបរាជ័យភ័យបាត់លឹងរត់ចេញពីក្នុងខ្លួនប្រវត្តិពិតចុងឆ្នាំនៃសម័យតុងហានចោឆោដែលពូកែទាំងច្បាំងប្រសពទាំងការប្រើល្បិចបានចាប់បង្ខំស្ដេចដើម្បីបញ្ជាលើរាល់ស្ដេចត្រាញ់បានសម្លាប់តុងចៅចាប់លីពូកំទេចយានចៅទន្ទ្រានយកខេតជីងចៅដេញឡើងពីរត់ផាសប្រញាំប្រលឹងធំរត់បាត់ពីក្នុងខ្លួនបានពង្រាយតបតាមបណ្ដោយទន្លេឆាងជាងផ្សព្វផ្សាយថានឹងវាយកតំបន់ជាងណែនបំរុងយកភៀបខ្លាំងដោយភ្នំបាក់គម្រាមសុនឈៀនឲ្យសារភាពចោះចាញ់សុនឈៀននៃតុងអ៊ូនៅក្រោមការលើកទឹកចិត្តរបស់ចៅយីក្រោមការអញ្ញារបស់ខុងមីងស្រាប់តែរៀបចំតបតតូលទៅវិញបានប្រជុំមុខដាក់គ្នាឯម្ខាងទន្លេពេលនោះចូលឈោមានកងទ័ពរាប់រយម៉ឺននាក់ចំណែកចៅយីមានទ័ពតែ 5-6 ម៉ឺននាក់ប៉ុណ្ណោះគឺស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់ជាទីបំផុតមិនខុសពីយកសត្វកណ្ដូបទៅកល់នឹងកងរទេះយកពងមាន់ទៅជួលនឹងថ្មនោះទេកុំថាឡើយវាសម្រុកសំបីតែការពារខ្លួនក៏ពិបាកដែរចៅយីដឹងថាក្នុងកិច្ចការយោធាម្ចាស់ការគឺជាគោលការណ៍មូលដ្ឋានចាំបាច់បំផុតលោកដឹងច្បាស់ទៀតថាកងទ័ពភៀកខាងជើងមិនពូកែសង្គ្រាមជើងទឹកនោះទេគិតថាត្រូវតែរីរកមជ្ឈបាយកំចាត់មេបញ្ជាការកងទ័ពជើងទឹករបស់ចៅឈោគឺឆាយម៉ៅនិងចាងយីងជាមុនតែមិនដឹងថាមានមជ្ឈបាយអ្វីអាចធ្វើទៅរួចកំពុងតែពិភាក្សាគ្នាឬខាងក្រៅជំរំស្រេចប្រាប់ថាលោកជាងកានជាមិត្តមកសួរសុខទុក្ខចៅយីឮហើយសើចដាក់មេទ័ពគ្រប់គ្នាអ្នកបញ្ចុះបញ្ចូលរបស់ចៅឈោម្ដងហើយរួចក៏ផ្ដាំផ្ញើមេតតទាំងអស់ត្រូវធ្វើយ៉ាងនេះឬធ្វើយ៉ាងនោះគ្រប់គ្នាស្ដាប់ហើយក៏បែកគ្នាទៅធ្វើតាមកិច្ចការរៀងៗខ្លួនចៅយីចាប់ទាញអាឲ្យបានសំរុំហើយដើរចេញទៅទទួលគ្រាន់តែជួបមុខក៏សួរតែម្ដងចៅយីឈ្មោះក្រៅរបស់ជាងកានឆ្លងទៅលេមកសួរសុខទុក្ខមិនមែនក្នុងនាមចូលជ្រោមកបញ្ចូលឲ្យយើងសារភាពទេមែនទេជាងកានឮចៅយីនិយាយបែបនេះក៏ស្រឡាំងកាំងហើយតបឯនេះពិតជាពូកែសង្ស័យមែននឹកឃើញយ៉ាងម៉េចបានជាសង្ស័យថាយើងជាអ្នកតំណាងឲ្យចូលឈោមកបញ្ចុះបញ្ចូលឯងឲ្យសារភាពចូលចាញ់នោះចៅយីសើចចម្រៀងដែលច្រៀងអាចបង្ហាញពីទឹកចិត្តនៅក្នុងកលៈទេសៈដ៏តឹងតែងបែបនេះមិនរងចាំឲ្យនិយាយចប់ទេជាងការក៏តបវិញដោយអន់ចិត្តបើឯងមានចិត្តសង្ស័យមិត្តភក្តិបែបនេះហើយណាហើយលាសិនហើយចៅយីចាប់ទាញស្មាគេជាប់សាច់ហើយនិយាយក្រំតានិយាយលេងសាច់ប៉ុណ្ណឹងយ៉ាងម៉េចក្នុងនាមមិត្តភក្តិប្រកាន់ដែរឬអីមិនចាំឲ្យជាងការវែកញែកតន់ទេក៏អូដៃគេឲ្យចូលក្នុងជំរំក្រោយពីសាក់សួរសុខទុក្ខទៅវិញទៅមកហើយចៅយីបានបញ្ជាមេតបទាំងអស់ឲ្យចូលមកជួបជាងការហើយទាញតក់អូជើងម៉ារៀបចំពិធីជប់លៀងតែម្ដងរួចនិយាយទៅកាន់មេតបទាំងអស់ថាលោកជាងជាមិត្តភក្តិដ៏ល្អរបស់យើងមានស្រុកកំណើតជាមួយគ្នាពិតមែនទៅតែមកពីជាងបៃតែមិនមែនក្នុងនាមចូលឆោនោះទេហេតុនេះសូមបងប្អូនក៏មានការសង្ស័យអីសោះនិយាយចប់ទាញដាវខ្វាក់ពីចង្កេះហុចឲ្យទៅថៃស៊ីហើយបញ្ជា
កាន់ដាររបស់យើងដើរត្រួតពិនិត្យការផឹកស៊ីពិនិត្យជប់លៀងថ្ងៃនេះពិធីជប់លៀងថ្ងៃនេះអនុញ្ញាតឲ្យជជែកលេងសើចហាមលើករឿងចូលឈោមមកនិយាយព្រមទាំងកិច្ចការយោធានៃនគរយើងបើនរណាហ៊ានល្មើសគឺប្រហារជីវិតចោលនឹងកន្លែងតែម្ដងឬសម្ដីបញ្ជាបែបនេះជាងការភ្ញាក់ឡើងភាំងនៅស្ងៀមមិនហ៊ាននិយាយអ្វីទាំងអស់ចៅយីបន្តតាំងពីដឹកនាំតបមកយើងមិនដែលផឹកស្រាតតែសោះថ្ងៃនេះបានជួបនឹងម្ចាស់បើមិនស្រវឹងពិតជាមិនឈប់ផឹកទេនិយាយចប់សើចក្អាកក្អាយហើយចាប់ដើមគោះកែវជូនស្រាអ៊ូអរពេកក្រៃទាំងអស់គ្នាស្រវឹងស្រួងស្រួងហើយចៅយីចាប់អូដៃជាងការចេញទៅក្រៅដើរលំហែហើយសួរមេតបនឹងកូនទាហានរបស់យើងតើក្លាហានឬទេជាងការតបមេតបបងអាចពិតជាគ្មានកូនទាហានកំសាកមែនចៅយីក៏នាំជាងការទៅក្រៅជំរំឃើញស្បៀងចាក់ធាកោដោយភ្នំក៏សួរទៀតលោកបងយល់ថាស្បៀងនេះគ្រប់គ្រាន់ឬទេពិតជាតបខ្លាំងស្បៀងគ្រប់លោកបងពិតជាអស្ចារ្យមែនជាងការសរសើរបែបហីចៅយីសាច់របៀបស្រវឹងហើយនិយាយរំលឹកនៅឃើញឆ្នាំដែលយើងនៅជាមួយគ្នាទូយសពក៏ស្មានបន្តថាមានថ្ងៃនេះដែរវាត្រូវតែមានព្រោះលោកបងមានសមត្ថភាពយ៉ាងគ្រប់គ្រាន់មិនមែនជារឿងដែលនឹកស្មានមិនដល់នោះទេបានជួបវាសនារស់នៅបែបនេះនៅក្នុងជីវិតតើមានអ្វីគួរឲ្យនិយាយទៀតជួបម្ចាស់ដែលយល់ចិត្តអត់មែនតែក្នុងឋានៈជាស្ដេចនិងមន្ត្រីតែរាប់អានគ្នាប្រៀបបាននឹងបងប្អូនព្រះអង្គមានព្រះរាជបន្ទូលត្រូវតែស្ដាប់មានកោតឧបាយត្រូវតែអនុវត្តតាមបានសុខរួមគ្នាសោយមានទុក្ខរួមគ្នាដោះបាទទោះបីជាស៊ូឈីនចាងយីកាត់ម្ដងទៀតក៏មិនអាចនិយាយបញ្ចុះបញ្ចោយើងឲ្យក្បត់ពីបំណងដើមបានឡើយសម្ដីរបស់ចៅយីជាតម្រុយដែលបានបញ្ជាក់ពីឆន្ទៈជាងការស្ដាប់ហើយភ័យឡើងស្លេកមុខបន្ទាប់មកគេក៏នាំគ្នាត្រឡប់មកផឹកនៅក្នុងជំរំបន្តទៀតតែមួយម៉ាត់ក៏ជាងការមិនហ៊ានរំលឹកពីរឿងតបទីងដែរយប់ជ្រៅណាស់ហើយជាងការមិនអាចធន់នឹងស្រាតទៅទៀតបានទេក៏សុំលាចៅយីធ្វើពើជាស្រវឹងខ្លាំងសម្បំណាស់ចាប់ទាញជាងការជាប់ហើយនិយាយយូរណាស់ហើយដែលយើងខានដេករួមគ្រែជាមួយគ្នាយប់នេះយើងត្រូវតែដេកជាមួយគ្នាព្រោះអវិណានៃម្ដងពិតជាក្រែមួយសុបិនផ្សេងគ្នាគំនិតអាក្រក់ពេញខ្លួនរៀងគំនិតអាក្រក់ពេញខ្លួនរៀងរៀងខ្លួនម្នាក់ធ្វើពើជាស្រវឹងអូចាក់ដោតចាក់ទីងម្នាក់ធ្វើពុតជាដេកលក់តែប្រលឹងនៅចុងសក់រកៀងយាមពីបានកន្លងផុតទៅជាងកាន់ដេកមិនដូចនឹងលក់ងើបឡើងសម្លឹងមើលឃើញចង្គៀងនៅភ្លឺនៅឡើយចំណែកចៅយីស្រមុកខលពេញជំរំក្រឡេកទៅឃើញឯកសារនៅលើតុមួយគំនរក៏ចុះពីលើគ្រែដើរលបលបទៅលួចមើលសត្វតែជាលិខិតស្នាមទំនាក់ទំនងគ្នាទៅវិញទៅមកនៅក្នុងនោះមានលិខិតមួយច្បាប់ដែលចាងយីងឆៃមើសរសេរផ្ញើមកក៏ប្រញាប់លួចមើលដែលមានសេចក្តីអានលិខិតចប់ក្តៅឆេវតែម្ដងខ្ញុំនឹងអ្នកដតេដែលចោះចូលជាមួយឆោឆោដែលសារតែស្ថានភាពបង្ខំឲ្យតែមានឱកាសនឹងកាត់ក្បាលចៅក្បត់នេះថ្វាយព្រះអង្គភ្លាមជាងការភ្ញាក់ព្រឺតអូតាមពិតអាពីរអ្នកនេះមានឧបាយកបែបនេះទីតាក៏ប្រញាប់លួចយកសម្បត្តិនឹងមកលាក់ទុកក្នុងខ្លួនចៅយីប្រែខ្លួនហើយជាងការក៏ប្រញាប់ផ្លុំភ្លើងជើងគៀងហើយដើរលបលបត្រឡប់ទៅវិញឬចៅយីមកមើលចៅយីនៅក្នុងប៉ុន្មានថ្ងៃនេះយើងនឹងកាត់ក្បាលចូលឈរឲ្យឯងមើលមិនខានអើជាងការក៏ធ្វើពុតតាម
Manager E យើងនឹងកាត់ក្បាលវាឲ្យឯងមើលថាម៉េចឯងកំពុងនិយាយថាម៉េចជាងការសួរតែចៅយីចាប់នាំស្រមុកឡើងខ្ទោទៀតហើយជាងការទ្រពទៅលើខ្នើយពុតជាដេកតែត្រជាចាំស្ដាប់សូរស័ព្ទនៅជុំវិញខ្លួនយ៉ាងប្រុងប្រយ័ត្នយាមបួនហើយស្រាប់តែឮសំឡេងជើងដើរចូលមកហើយនិយាយដាស់តិចតិចលោកមីតបលោកមីតបអឺអឺចៅយីត្រូវដាស់ភ្ញាក់សួរបែបមកមើលមមីអ្នកណាដេកលើក្រែជាមួយយើងហ្នឹងគឺលោកជាងកានមិត្តសម្លាញ់របស់លោកមីតបនោះអីបណ្ដេញបានជាប្រញាប់អង្វែងម្ល៉េះជន់នឹងឆ្លើយប្រាប់វីវោហើយចៅយីទៀនទាំងស្ដាយក្រោយយើងមិនដែលផឹកស្រាសោះលើកនេះផឹកច្រើនពេកហើយបច្ចុប្បន្នខោការមិនដឹងថាយើងបាននិយាយអ្វីខ្លះជន់នោះនិយាយកាត់ខាងជើងបីមានមនុស្សមកចៅយីធ្វើសញ្ញាប្រមានហើយហាក់តិចតិចជើអ៊ីជើអ៊ីជាងការធ្វើពុតជាដេកលោកចៅយីក៏ដើរចេញទៅខាងក្រៅជន់នោះរីកាលោកមេតបចាងនិងលោកមេតបឆាយឲ្យខ្ញុំមករីកាជូនលោកមេតបថាឥឡូវនេះចូលឈរប្រុងប្រយ័ត្ននឹងការពៀតតឹងតែងណាស់មិនទាន់មានឱកាសចាត់ការទេពាក្យខាងក្រៅកាន់តែតិចទៅតិចទៅស្ដាប់មិនបានច្បាស់មួយសន្ទុះចៅយីក៏ត្រឡប់មកវិញហើយធ្វើជាហៅជាងកាន់ម្ដងទៀតមិនខ្ជិលឆ្លើយជាងកាន់ក្លុំក្បាលពុតដេកធ្វើមិនលឺចៅយីឡើងលើក្រែវិញចាប់ស្រមុកទៀតហើយរហូតដល់យាម5ជាងការដាស់ចៅយីតិចតិចម្ដងតែចៅយីដេកដូចជ្រុះងាប់អញ្ចឹងជាងការក៏ទាញអាវនឹងយកមួកមកពាក់ហើយដើរសំដៅច្រកចេញអ្នកយាមសួរថាទៅណាជាងការក៏រាយរ៉ាប់ប្រាប់អ្នកងាយអាយទៅអ្នកយាមឲ្យទៅជាងការក៏ឡើងជិះទូកត្រឡប់ទៅជាងបីវិញជួបចូលឈោហើយនិយាយប្រាប់ថាចៅយីជាមនុស្សម៉ឹងម៉ាត់និងរឹងរូសណាស់មិនព្រមចូលចាញ់ទេតែចូលឈោបាយជាស្ដីបន្ទោសជាងការថាខ្វះសមត្ថភាពពិតជាធ្វើឲ្យពួកតង់អ៊ូពេកជ្រាយទៀតផងជាងការបកស្រាយពិតមែនតែមិនអាចបញ្ចុះបញ្ចូលចៅយីតែក៏ស៊ើបបានរឿងអាកំបាំងដ៏សំខាន់មួយដែលតកតងនឹងលោកអបរាជសូមមេត្តាឲ្យសេនាចេញក្រៅសិនចូលឈោក៏ដេញសេនាទាំងអស់ឲ្យចេញក្រៅទើបជាងការប្រកុលលិខិតដែលលួចបានឲ្យទៅចូលឈោហើយក៏រាយរ៉ាប់ប្រាប់រឿងរ៉ាវដែលបានជួបប្រទះតែមកមីងមិនស្គាល់ភ្លើងពិតជាថ្លើមធំមែនហ៊ានដាក់ផែនការលួចធ្វើឃាតយើងផងជាបន្ទាន់ក៏បញ្ជាឲ្យកាត់ក្បាលចាំងយីងនឹងឆាយមកចោលលៀមតែម្ដងជាបន្តមកទៀតចៅយីបានបន្តប្រាល្បិចដឹងតែធ្វើពើជាមិនដឹងអនុវត្តបន្ថែមល្បិចប្រាមេតបដែលចុះចូលឆាយជុងនឹងឆាយហឺបញ្ជូនកិច្ចការសម្ងាត់មិនពិតឲ្យចូលឈោប្រាល្បិចដោយបញ្ជូនវាងកាយទៅសុំចុះចូលបញ្ជូនផានថងចូលជ្រើដំណាក់ចូលឈោអនុវត្តយុទ្ធវិធីច្រេះស៊ីដែកនិងឆ្លៀតពេលដែលខ្យល់ធ្លាក់ពីទិសខាងកើតប្រើភ្លើងមួយបាច់ដុតកំទេចកងទ័ពចូលឈោឲ្យឆេះរលួយមុខឈាមសក់បរាជ័យយ៉ាងធ្ងន់ធ្ងរនៅឈើពីឆ្លងកាត់ការប្រយុទ្ធនេះកម្លាំងទ័ពរបស់ចូលឈោត្រូវបាក់សុតតែម្ដង